សាឡារិទ្ធនីភ្នំពេញកាលពីថ្ងៃពុធបានថ្លែងការពីវិធានការរដ្ឋបាលក្នុងការដោះស្រាយសំណបធ្នាប់សាធារណៈក្នុងទីក្រុងនិងបានចរានចោលការផ្សព្វផ្សាយព័ត៌មានមិនពិតមួយចំនួនដែលថាអាជ្ញាធរមានសមត្ថកិច្ចរិទ្ធនីបានបារើអំពើហិង្សាឬក្រមបតក្កឬជាអតីតកបុគ្គលឬបុគ្គលក្រុមហ៊ុន Nagawal ក៏ប៉ុន្តែមន្ត្រីការពីសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាបានរិះគន់វិធានការរបស់ អញ្ញាធរិទ្ធនីថាជាចេតនាក្នុងការបំបាត់សិទ្ធិសេរីភាពរបស់កម្មកករនយោបាយចិត្តឬអតីតកបុគ្គលក្រុមហ៊ុន Nagawal ក្នុងការតស៊ូមតិរោគដំណោះស្រាយចំពោះវិវាទការងាររវាងតកែក្រុមហ៊ុន Nagawal និងបុគ្គលដែលបានអូសបន្លាយពេលចិត្តមួយឆ្នាំមកនេះបើតាមសេចក្តីប្រកាសរបស់អ្នកនាំពាក្យរដ្ឋបាលរិទ្ធនីភ្នំពេញចុះថ្ងៃទី23ខែមីនាគឧតករដែលជាអតីតកបុគ្គលនិងបុគ្គលនៅក្រុមហ៊ុន Nagawal ត្រូវបានចាត់ទុកជាបដិកោ ដែលក៏ក្លឿននឹងការណែនាំនិងអបរំច្រើនលើកច្រាននឹកច្រានសារបស់អាញាថូមិសសមត្ថកិច្ចដោយបន្តចេញមកធ្វើការប្រមូលផ្ដុំខុសច្បាប់តាមទិសាសាធរណៈរដ្ឋបាលរាជនីភ្នំពេញបានបន្តថាប៉តិកមិនត្រឹមតែមិនបានស្ដាប់តាមការណែនាំទេប៉ុន្តែពួកគេថែមទាំងបន្តបំភៀនធ្វើសកម្មភាពខុសច្បាប់បន្តបន្តតាមការរៀបចំរបស់អ្នកដឹកនាំរឿងដើម្បី ផ្សេងចំណែងរូបភាពបំរើមហិច្ឆតារបស់ខ្លួនរហូតឈានដល់ការបង្កើតឈុតឆាកសម្ដែងជាជនរងគ្រោះក្រោមរូបភាពផ្សេងផ្សេងហើយចោទប្រកាន់អាញាធម៌សមត្ថកិច្ចប្រើហិង្សាឬពួកគេនៅពេលដែលអាញាធម៌សមត្ថកិច្ចអញ្ជើញពួកគេឲ្យឡើងរត់យន្តទៅធ្វើការសម្ដែងមកទេនៅទីលានប្រជាធិបតេយ្យសេចក្តីប្រកាសរបស់រដ្ឋាភិបាលរាជានីភ្នំពេញបានលើកឡើងក្នុងន័យដើមថាជាស្ដែងក្រុមប៉ាតកទៅវិញទេដែលបានបន្តប្រមូលផ្ដុំតាមសេណារីយ៉ូដែលបានរៀបចំទុក ធ្វើការក្រាញ់នូនៀលប្រើពីកពេចអសរោះអាកបកិរិយានិងកាយវិការមិនសមរម្យដាក់អាញាធមមានសមត្ថកិច្ចដើម្បីបញ្ឆេះគំហឹងនិងត្រៀមចាំផ្តិតយករូបភាពផ្សេងផ្សេងទុកធ្វើការចោតប្រក័នយ៉ាងណាក្តីអ្នកការពីសិមនុស្សមួយចំនួនបកស្រាយផ្ទុយពីការបដិសេធវិក្កយុលរបស់រដ្ឋបាលរាជធានីពពន់នៃការចោតប្រក័ននេះយថាអាញាធមមានសមត្ថកិច្ចគ្រប់ភំពេញបានប្រើហិង្សាឬក្រុមគុតកោណាហ្កាវល មន្ត្រីគណៈវិធិការងាររបស់មកិច្ចមុណ្ឌុលសព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង់ត្រាលោកខុនតារ៉ូបានកាត់សម្គាល់ថាអាជាទម្លាប់ដែលមន្ត្រីរិទ្ធនីជារឿយៗមិនទទួលស្គាល់នៅអង្គភាពហង្សាដែលបានកើតឡើងឬគុតកោនីយាពេលកន្លងមកនោះនឹងថាមន្ត្រីតែងតែប្រព្រឹត្តប្រាសនេតនៃការចាត់ប្រក័នផ្សេងផ្សេងមកបំបត្តិសិទ្ធតវ៉ារបស់គុតកោលោកបន្តថែមថាហើយចំពោះករណីនេះខ្ញុំគិតថាយើងមានភ័ស្តុតាងច្បាស់លាស់ហើយនៅវីដេអូដែលមានការ អរឡាយមានការអីដោយកម្មគណៈនយោបាយចិត្តហ្នឹងអំពីតํรงនៃការប្រើប្រាស់ហ ংস ាទាំងឡាយយិមកលើកូតកោបើយើងនិយាយទៅគឺគាត់បានធ្វើកូតកកម្មដោយសន្តិវិធីហើយគាត់ទៅឆោនៅក្នុងទីតាំងមកក្រុមហ៊ុនហ្នឹងអាហ្នឹងវាជាសិទ្ធិជាមូលដ្ឋានរបស់គាត់នៅក្នុងការធ្វើកូតកកម្មប៉ុន្តែអញ្ញាធោទៅវិញតើដែលគាត់ព្យាយាមរៀបរៀងទុបស្កាត់ มันឲ្យមានការជួបចុំមួយនឹងនៅក្នុងការធ្វើកូតកកម្មនឹងយុគរងទទួលបន្ទុកឃ្លាំមើលសិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ស្របជាមួយនឹងការអធិប្បាយរបស់ ಮಂತ್ರಿ កម្មវិធីការងាររបស់មកិច្ចមណ្ឌល central នឹងថាអាជ្ញាធរមេសមត្ថកិច្ចថែមទាំងបានរៀបរៀងអ្នកខ្សាបរមីននិង ಮಂತ್ರಿ ឃ្លាំមើលសិមនុស្សមិនឲ្យប្រឹតយករូបភាពនៃការតវ៉ារបស់ក្រមកូតកោលោកប្រាប់ VOA ថាកន្លែងចំណិចនឹងឲ្យដែលគេមើលឃើញថា វាជារឿងមួយដែលមិនសមស្របសោះណាព្រោះការអនុវត្តនេះវានៅទីសាធារណៈហើយមិនមែនជាការបងក្រាបទៅលើប័ណ្ណលម្ើកឧក្រិដ្ឋឬក៏ប័ណ្ណលម្ើកជាក់ស្ដែងណាដែលត្រូវអនុវត្តឲ្យប៉ះពាល់ត្រង់ទេទីនេះជាការក្លอมមើលនិងយកព័ត៌មានទៅលើគណៈតកឬក៏គណៈកម្មវាអត់មានអ្វីដែលខុសច្បាប់ដែលត្រូវហាមខវត្តមិនឲ្យថតឬក៏មិនឲ្យជួលចិត្តនោះទេបាន បើតាមការបញ្ជាក់របស់គឧតកណ៍និងអ្នកការពីសិទ្ធិមនុស្សដែលបានបន្តក្លាមើលសកម្មភាពគឧតកម្មរបស់គណៈកម្មការនយោបាយចិត្តឬអតីតតបុគ្គលិកនៅក្រុមហ៊ុន Nagawal មានគឧតកណ៍មួយចំនួនត្រូវបានរុញច្រានយ៉ាងហឹង្សាក្នុងអំឡុងពេលនៃគឧតកម្មនិងមានគឧតកណ៍ជាស្រ្តីម្នាក់បានរងរបួសត្រង់ផ្ទៃមុខក្នុងរយៈពេលនៃការតវ៉ា២ថ្ងៃជាប់ៗគ្នាចុងក្រោយនេះ គតកោមួយរូបអាយុ30ឆ្នាំកញ្ញាម៉ែនសុធិយវតនៈបានបង្ហាញការសោកស្ដាយនិងឈឺចាប់យ៉ាងខ្លាំងចំពោះទង្វើហិង្សារបស់អញ្ញាធោក្រុងភំពេញកញ្ញានិយាយថានិយាយរំដៅទៅគឺនៅពេលដែលកូនកោកាន់កាមេរ៉ានៅលលាងគឺគាត់ជាយំវាយដៃកូនកោឲ្យឆ្ក្នាក់ទូរស័ព្ទហើយនាងមានបេះដូងទៀតគាត់មានរូបភាពឆក់ទូរស័ព្ទគតកោទៀតប្រធានសហជីពត្រលត្រងសិទ្ធិកម្មការងារបុគ្គលិកកម្មកောផ្នែកក្រុមហ៊ុន Naga World កញ្ញាឈឹមស៊ីថ ប្រាប់ VOE នៅថ្ងៃព្រហស្បតិ៍ការប្រកាសម្ដងហើយម្ដងទៀតរបស់អាជ្ញាធរចម្ពោះគង្វើហ ংস ារបស់ខ្លួនលើក្រមគតកោបានคลាយជាបញ្ហារ៉ាំរ៉ៃក្នុងវិវាទការងារដែលបានផ្ដុះឡើងតាំងពីឆ្នាំមុនយើងមានថតតាមយើងមានវីដេអូយើងមានអីៗទាំងអំតែបានបង្ហាញការពិតថាអ្នកណាអ្នកបៀតបៀនអ្នកណាណាអញ្ចឹងឲ្យឲ្យគាត់គាត់នៅតែប្រកែកតដដែលតដដែលអញ្ចឹងមែនទែនទៅខ្ញុំមិនដឹងថាត្រូវឆ្លើយតបយ៉ាងម៉េចពីព្រោះ នឹងមើលឃើញថាអាការដ ਾਇ មនទទួលស្គាល់បណ្ឌិតស ай តមិនទទួលស្គាល់បណ្ឌិតស ай តអីទាំងអស់ហ្នឹងគឺជាអ្វីដែលពួកគាត់តែងតែធ្វើហើយហ្នឹងបើខ្ញុំព្រឹកជិតទៅដូចជារាជមហារាជទេព្យាបាលឡើងជាហើយអ្នកនាំពាក្យរដ្ឋបាលរិទ្ធិនីភ្នំពេញលោកមេតនេះពាក់ក្តីលើកឡើងថាសេចក្តីប្រកាសរបស់សាលារិទ្ធិនីដែលបានចេញផ្សាយកាលពីយប់ថ្ងៃពុទ្ធគ្រប់គ្រាន់ដើម្បីឆ្លើយតបទៅនឹងការអធិប្បាយនីតិរបស់សង្គមស៊ីវិលមួយចំនួន គណៈកម្មដែលកំពុងបន្តនៅក្រុមហ៊ុនកាស៊ីណូ NagaWorld ដែលចុះបញ្ជីនៅផ្សារភាគហ៊ុនក្នុងទីក្រុង Hong Kong បានផ្សុខ laug <coughs> បន្ទាប់ពីកម្មគណៈនយោបាយចិត្តប្រមាណ1329អ្នកត្រូវបានមិឈុបពីការងារដោយបង្ខំការពីអំឡុងខែមេសាឆ្នាំ2021នេះបើតាមបុគ្គលិកនៃសកម្មជនសហជីពនៅក្រុមហ៊ុនរៀបការព្រឹត្តិការណ៍នេះភ្នំពេញខ្ញុំហុលរស្មី VOA